ប្រមុខក្រសួងមហាផ្ទៃកម្ពុជានិងប្រមុខការទូតកូរ៉េជួបពិភាក្សានឹងធ្វើជាអធិបតីនៃពិធីចូល MOU រវាងអគ្គស្នងការនគរបាលកិច្ចសហប្រតិបត្តិការកម្ពុជាកូរ៉េក្នុងវិស័យសន្តិសុខបានបោះជំហានទៅមុខប្រកបដោយទំនុកចិត្តនិងភាពប្រកបនិយមនារសៀលថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2025អាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានទទួលជួបពិភាក្សាការងារជាមួយអាយុដំឈោយុនរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េនៅទីស្តីការក្រសួងមហាផ្ទៃអាយុដំអភិសន្តិបណ្ឌិតសសុខានិងអាយុដំឈោយុនបានវាតម្លៃខ្ពស់ចំពោះទំនាក់ទំនងដ៏ល្អនិងកិច្ចសហប្រតិបត្តិការកងកម្លាំងអនុវត្តច្បាប់រវាងភាគីទាំងពីរកម្ពុជាកូរ៉េពិសេសការផ្តល់កិច្ចសហការផ្លាស់ប្តូរព័ត៌មាននិងគាំទ្រគ្នាទៅវិញទៅមកដើម្បីបង្ក្រាបបទល្មើសដែលកើតមាននៅកម្ពុជានិងកូរ៉េរួមទាំងនៅបណ្ដាប្រទេសផ្សេងទៀតក្នុងនោះក៏មានការទប់ស្កាត់និងបង្ក្រាបបទល្មើសតាមប្រព័ន្ធអនឡាញអាយុដំអភិសន្តិបណ្ឌិតក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលសាធារណរដ្ឋកូរ៉េដែលតែងតែជួយឧបត្ថម្ភគាំទ្រនិងផ្តល់កិច្ចសហការល្អដើម្បីរួមចំណែកក្នុងបុព្វហេតុនៃការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមនារយៈពេលកន្លងមកបានកាន់តែប្រសើរឡើងថែមទៀតអាយុដំឈោយុនរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េក៏បានថ្លែងអំណរគុណចំពោះអាយុដំអភិសន្តិបណ្ឌិតដែលបានទទួលជួបពិភាក្សាប្រកបដោយមិត្តភាពប្រមុខការទូតកូរ៉េក៏បានបង្ហាញក្តីសង្ឃឹមជឿជាក់ថាទំនាក់ទំនងរវាងក្រសួងទាំងពីរនឹងបន្តរីកលូតលាស់ជាលំដាប់បង្កលក្ខណៈកាន់តែសមស្របដល់ការបំពេញបេសកកម្មពង្រឹងការអនុវត្តច្បាប់សម្ដៅរួមចំណែកសម្រាប់ឲ្យបានជោគជ័យនៅគម្រោងនិងផែនការសហប្រតិបត្តិការនានាដែលស្ថាប័នទាំងពីរបានផ្ដួចផ្ដើមជាពិសេសការបង្កើតក្រុមការងាររួមកម្ពុជាកូរ៉េសម្រាប់ពលរដ្ឋកូរ៉េដែលត្រូវបានឯកភាពពីសំណាក់ថ្នាក់ដឹកនាំរវាងប្រទេសទាំងពីរក្នុងជំនួបនោះដែរភាគីទាំងពីរបានបដិញ្ញាចិត្តក្នុងការបន្តពង្រីកចំណងកិច្ចសហប្រតិបត្តិការបន្ថែមទៀតដោយសង្ឃឹមយ៉ាងជឿជាក់ថាប្រទេសទាំងពីរនឹងត្រូវបន្តពង្រឹងពង្រីកឥតឈប់ឈរទាំងក្នុងពេលបច្ចុប្បន្ននិងតទៅអនាគតស្របតាមការឯកភាពរបស់ថ្នាក់ដឹកនាំក្រោយជំនួបពិភាក្សានោះអាយុដំអភិសន្តិបណ្ឌិតនិងអាយុដំឈោយុនបានអញ្ជើញជាអធិបតីនៃពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នារវាងអគ្គស្នងការដ្ឋាននគរបាលជាតិនិងទីភ្នាក់ងារនគរបាលកូរ៉េស្តីពីការបង្កើតក្រុមការងាររួមកម្ពុជាកូរ៉េសម្រាប់ពលរដ្ឋកូរ៉េ